Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah tengah ini dah isa min somnom po pi bong pon bos jeung moi jumnuon dai piak pon no hukum samrap satrai dai te thoe haji ruko umrah ning meak dai man mien muhram te chmuoy hai mien somnuon ni keu khoeng mien bong pon ni su mo jumnuon dai chumbeing panha ni chang tngai ni len som leuk yok no wai di che omna hamnang robos សាសនាវិទូ អ៊ីស្លាម ហើយ ជា ពិសេស គឺ ប្រសាស របស់ នាប៊ី យើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហិ វ៉ាសាឡាម ថា តើ ហុគម អនុញ្ញាត ឲ្យ ស្ត្រី ម្នាក់ ដែល គាត់ គ្មាន មុះរំ ទៅ ជាមួយ តើ គាត់ ទៅ ធ្វើ ហាជី បាន ឬ ក៏ អត់ ហើយ បើ ធ្វើ បាន ទៅ ហាជី របស់ គាត់ ត្រឹម ត្រូវ ដែរ ឬ ក៏ អត់ ចឹង នេះ គឺ ជា មាសអាឡាស ដែល ពាក់ព័ន្ធ នឹង សំណួរ របស់ បងប្អូន របស់ យើង Dombong lai kyu jeung leuk yok hadis robah Rasulullah sallallahu alaihi wasallam da Nabi jeung Muhammadun sallallahu alaihi wasallam ban prab ampi tuanati ri ko satrai man aich thua damnar doy khmien muhram ban te cheng muh pia tha muhram ni kyu samnau te leu tha ti 1 ba satrai ning mien pdai pdai ba kwat ni chi muhram ba kwat hai ba san ti ko a mien pdai te ឬក៏អ្នកដែលជាមុះរំផងដែរនោះគឺអ្នកដែលជាប់សាច់សាលរហិតជាមួយនឹងគាត់ហើយមិនសះនិកាសជាមួយនឹងគាត់ទេចង់និយាយថាពោះមួយបកើតបងប្អូនបកើតនឹងឬឪពុកមីណាបកើតមានន័យថាអ្នកដែលមិនសះនិកាសនិកាសជាមួយគាត់ជារៀងរហូតមកមិនមែនមិនសះនិកាសដំណាក់កាលមួយហើយដំណាក់កាលមួយទៀតសះនិកាសអានឹងគេហៅថាមុះរំ ដូចគ្នាដែរប្រសិនបើមានពោះមួយដោយសារការបំបៅអានឹងក៏ពោះមួយប្រុសណាអានឹងក៏ចាត់ទុកថាមោះរំដែរហើយមោះរំនេះគឺត្រូវតែមានលក្ខណៈថែមទៀតគឺមានអាយុពេញវ័យហើយមានអាកលគ្រប់គ្រាន់ពាក្យថាមានអាយុពេញវ័យនេះមានន័យថាបើសិនជាគាត់មានតួនាទីឬក៏គាត់នឹងជាប់ខ្សែជាមោះរំហើយប៉ុន្តែអាយុគាត់នៅក្មេងឧទាហរណ៍បងប្រុសបកើតឬក៏ប្អូនប្រុសបកើត គេប្អូនប្រុសមិនទៅយុថាអត់តន់ដល់អាយុទេអញ្ចឹងមិនអាយវាធ្វើជាមោះរំបានទេអញ្ចឹងនេះគឺជាន័យដែលថាមោះរំណាអញ្ចឹងនប៊ីយើងមូហាម៉ាត់សាឡាមបានមានប្រសាសន៍ថាឡាយ៉ាហិលលូលីមរីអិនទុមីនូប៊ីឡាហិវ៉ាលយោមិលអាខិរទូសាហ្វីរូម៉ាស៊ីរ៉ាតាលសាឡាសាអៃឡាយ៉ាលិនអ៊ីឡាវ៉ាម៉ាហាហ្ស៊ូម៉ាហរ៉មិនហើយនេះមានបញ្ជាក់នៅក្នុងគីតាប៊ូខារីនិងគីតាមូស្លីមមានន័យថា มันฮัลลัลเตสําหรับสตรีដែលមានជំនឿនឹងអល់ឡោះស៊ុបហានវតាឡាហើយនឹងមានជំនឿនឹងថ្ងៃអាខិរ៉ាត់នោះធ្វើដំណើររយៈពេលមានជំងាយផ្លូវ3យប់លើកលែងតែមានទៅជាមួយនឹងនាងគឺមហរ៉មអញ្ចឹងមានន័យថាស្ត្រីភេទនៅក្នុងសាសនាអ៊ីស្លាមមិនអនុញ្ញាតឲ្យធ្វើដំណើររយៈពេល មិនបីយប់ទេសាឡាសាឡាយ៉ាលិនអានបីយប់ហើយមានហាទេខ្លះទៀតថា3ម៉ៃលអញ្ចឹងមានន័យថាមិនអាចគាត់ធ្វើដំណើរដល់ម្នាក់ឯងដោយគ្មានអ្នកទៅជាមួយហើយជាមហរ៉មនេះជាហាទេរបស់រ៉ាស៊ូលឡាហ៍ដែលនប៊ីបានហាមឃាត់ហើយហាទេនេះជាហាទេសហីហ៍មានបញ្ជាក់គីតាប៊ូខារីនិងមូស្លីមហើយជាហាទេដែលមានតម្លៃរហូតដល់ថ្ងៃកិយាមាត់ មិនមានទេសម័យនប៊ីលោកថាអញ្ចឹងដោយសារអនុវត្តសម័យនប៊ីយើងដល់សម័យក្រោយអត់ទេគឺអត់ដូចនេះទេគឺហាទេសរបស់រ៉ាស៊ូលសោះហេគឺត្រូវតែអនុវត្តតាមជារៀងរហូតហាទេសមួយទៀតដែលនាំមកដោយអ៊ីប្នុអាប់បាសគាត់បាននិយាយថាសមៈទុននប៊ីយ៉ាសល្លល្លោះអាឡៃហិវ៉ាសល្លាំយ៉ាក់ទូបូវ៉ាយ៉ាកូលខ្ញុំបានលឺនប៊ីសល្លល្លោះអាឡៃហិវ៉ាសល្លាំលោកសូត្រខុតបា ហើយលោកបាននិយាយនៅក្នុងខុតបានៅក្នុងប្រសាសន៍របស់លោកមួយថាឡាយ៉ាក់លូវ៉ាន់រ៉ាជូលុនប៊ីអ៊ីមរ៉ាអ៊ីនអ៊ីឡាវ៉ាម៉ាហាហ្ស៊ូម៉ាហរ៉មិនវ៉ាឡាទីសាហ្វីរុលម៉ារ៉ាទូអ៊ីឡាម៉ាអ៊ីហ្ម៉ារ៉មិន
ฟะกอลารอจูลุนยารอซูลุลลอฮ์ฟะกอมารอจูลุนฟะกอลายารอซูลุลลอฮ์อินนะอิมรออะตีคอรจัตฮาจะตันวะอินนีอุคตุติบตุฟิกัซวะตินกะซาวะกะซากอลาอินฏอลิกฟะฮุจญะมะอิมรออะติกะรอวะฮูบุคอรีวะมุสลิมนบีบามีประสาทาบกุลជាបរោះម្នាក់មិនអនុញ្ញាតឲ្យនៅជាមួយនឹងស្ត្រីម្នាក់តែគ្នាឯងទេពីរនាក់គ្នាឯងអត់បានទេលើកលែងតែស្ត្រីនោះគឺមានមហរ៉មនៅជាមួយបានអនុញ្ញាតឲ្យនៅអង្គុយជាមួយគ្នាមានគ្នាដាច់ខាតអត់បានទេតើស្ត្រីនឹងគាត់មានមហរ៉មគឺអ្នកយើងថាថាអាណាព្យាបាលរបស់គាត់ទៅចាស់ដែលនៅជាមួយបានអនុញ្ញាតហើយស្ត្រីម្នាក់មិនអនុញ្ញាតឲ្យធ្វើដំណើរលើកលែងតែមានមហរ៉មទៅជាមួយពេលនោះបរោះម្នាក់គាត់បានក្រោកឈរឡើងហើយសួរនប៊ីថាយ៉ារ៉ាស៊ូលឡោះប្រពន្ធរបស់ខ្ញុំបានចេញដំណើរទៅធ្វើហាជីចំណាយរូបខ្ញុំនេះត្រូវបានចុះមានតែគាត់កិច្ចសន្យាឬក៏ចុះបញ្ជីថាគាត់នឹងត្រូវធ្វើទៅចូលរួមធ្វើសង្គ្រាមនៅកន្លែងនេះកន្លែងនេះពេលនេះនប៊ីបាននិយាយទៅកាន់បរិសនោះថាចូលអ្នកចេញដំណើរទៅចុះហើយទៅធ្វើហាជីជាមួយប្រពន្ធរបស់អ្នកអញ្ចឹងចឹងយោងតាមហាឌីសទាំងពីរនេះគឺដាច់ខាតស្ត្រីអ៊ីស្លាមមិនអនុញ្ញាតឲ្យធ្វើដំណើរដោយគ្មានមហរ៉មបានទេសូម្បីតែបរិសុទ្ធជាប្តីនៅក្នុងហាឌីសនេះខាងក្រោយនេះគាត់ចុះឈ្មោះបើគាត់ក្នុងនាមជាអ្នកដែលចូលរួមក្នុងការធ្វើសង្គ្រាមតទល់ជាមួយស្ត្រីជាមួយនឹងនប៊ីយើងមុហម្មាត់សឡាមជាភារកិច្ចប៉ុន្តែនៅពេលដែលប្រពន្ធរបស់គាត់ទៅធ្វើហាជីម្នាក់ឯងនប៊ីហាមមិនអនុញ្ញាតឲ្យទៅធ្វើសង្គ្រាមទេត្រូវតែអមដំណើរទៅធ្វើហាជីជាមួយប្រពន្ធរបស់គាត់ចឹងយើងឃើញថាយោងតាមហាឌីសទាំងពីរនេះគឺហាមដាច់ខាតស្ត្រីភេទមិនអនុញ្ញាតឲ្យធ្វើទេឲ្យធ្វើដំណើរហួសពីអ្វីដែលក្រឹតក្រមអនុញ្ញាតនោះទេយើងងាកមកមើលអំពីហុកុមត្រង់ថាតើគេដាក់លក្ខខណ្ឌទេក្នុងការធ្វើហាជីកតបកិច្ចសម្រាប់ស្ត្រីភេទត្រូវដាក់លក្ខខណ្ឌថាត្រូវមានមហរ៉មទៅជាមួយដែរឬក៏អត់ចឹងអ៊ុលម៉ាដកស្រង់នៅសម្ដីអ្នកដែលលើកឡើងចំណុចទី1គឺគេលើកឡើងថាសម្រាប់ហាជីដែលជាហ្វារឌូហាជីហ្វារឌូមានន័យថាហាជីដំបងដែលយើងធ្វើដំបងសម្រាប់ហ្វារឌូខ្លួនឯងនោះកតាបកិច្ចនោះគឺស្ត្រីភេទត្រូវតែមានមហរ៉មទៅជាមួយដើម្បីអនុវត្តឬក៏ដើម្បីបំពេញកតាបកិច្ចហាជីហ្វារឌូរបស់គាត់នេះត្រូវតែមានលក្ខខណ្ឌត្រូវតែមានអញ្ចឹងអ្នកដែលនិយាយដូច្នេះគឺក្នុងម៉ាសាប់អ៊ីម៉ាំហានាហ្វីក៏និយាយដូច្នេះអ៊ីម៉ាំហាំបាលីក៏មាននិយាយដូច្នេះហើយអ៊ូឡាម៉ាមូអាសរ៉ះជាពិសេសគឺសេបេនបាសរ៉ាហ៊ីម៉ាហ៊ុលឡោះក៏បានបញ្ជាក់ថាមិនវាយិបសម្រាប់ស្ត្រីភេទក្នុងការធ្វើហាជីឬក៏អ៊ុំរ៉ះទេលើកលែងតែគាត់មានមហរ៉មបានវាយិបលើគាត់ហើយមិនអនុញ្ញាតឲ្យស្ត្រីធ្វើដំណើរក្រៅពីមានមហរ៉មទេព្រោះនេះជាលក្ខខណ្ឌមួយក្នុងការវាយិបការធ្វើហាជីជាងមានទេតាមទស្សនៈអ៊ុលម៉ាដែលលើកឡើងអំញមិញដូចជាអូអាប៊ូហានីហ្វាហើយនឹងសេះប៊ីនបាសរ៉ាហ៊ីមុលឡោះហើយនឹងម៉ាសាប់អ៊ីម៉ាំហាំបាលីថាដាច់ខាតត្រូវតែមានមហរ៉មបានធ្វើវាយិបឲ្យទៅធ្វើហាជីសិសៃមីនរ៉ាហ៊ីមុលឡោះលោកក៏បានលើកឡើងសម្ដីរបស់លោកថាបើសិនជាស្ត្រីនោះមានមហរ៉មគឺហើយមានលទ្ធភាពគឺគាត់ត្រូវតែធ្វើហាជីបានប៉ុន្តែបើសិនជាអត់មានមហរ៉មទេមិនចាំបាច់សម្រាប់គាត់ការធ្វើហាជីទេនេះគឺបញ្ជាក់ឲ្យឃើញថាអ៊ុលម៉ា3អ្នកហើយដែល3ទស្សនៈដែលលើកឡើងនេះគឺសិតតែជាអ្នកដែលហាមមិនអនុញ្ញាតឲ្យធ្វើបើសិនជាអត់មានមហរ៉មទេនៅក្នុងលូជាណាសដាអ៊ីម៉ាស់មានន័យថាគណៈកម្មការអចិន្ត្រៃយ៍សម្រាប់កាត់ហុកុមនៅប្រទេសអារ៉ាប៊ីសាអូឌីតសម្រាប់ពិភពលោកទាំងមូលនេះក៏មានទស្សនៈដូចនេះដែរមានន័យសិតតែជាបណ្ដុំអ៊ូឡាម៉ាដែលចងក្រងបង្កើតជាគណៈកម្មការមួយប្រៀបបានដូចជាក្រសួងមួយសម្រាប់កាត់ហុកុមពិភពលោកដាច់ខាតមិនអនុញ្ញាតឲ្យស្ត្រីដែលគ្មានមហរ៉មទៅធ្វើហាជីឬចង់សម្ដៅទៅលើថាវាអត់វាយិបទេសម្រាប់ស្ត្រីដែលអត់មានមហរ៉មទៅជាមួយហើយក្នុងការធ្វើហាជីរបស់គាត់ពីព្រោះគណៈកម្មការអចិន្ត្រៃយ៍នេះបានលើកឡើងនៅបន្ទូលរបស់អល់ឡោះជាម្ចាស់ថាវលិលឡាហ៊ីអាឡានាសហ៊ីជុលបៃតមនីស្តតអ៊ីឡៃហ៊ីសាប៊ីឡាមានន័យថាសម្រាប់អល់ឡោះជាម្ចាស់គឺអល់ឡោះបានដាក់កាតព្វកិច្ចហាជីទៅលើមនុស្សលោកឲ្យទៅធ្វើហាជីនេះចំពោះបុគ្គលណាដែលមានលទ្ធភាពទៅដល់
ហើយគាត់បានពួកគាត់បានបកស្រាយថាលទ្ធភាពទៅដល់កន្លែងនេះគឺស្ត្រីអាចធ្វើដំណើរទៅដល់ហើយមានភ្ជាប់ទៅជាមួយគឺមហរ៉មយោងតាមអាយត៍កូរ៉ាននេះអញ្ចឹងមានន័យថាចំណុចទាំងអស់នេះឬក៏ការលើកឡើងរបស់អ៊ូឡាម៉ានេះបើអត់មានមហរ៉មទេស្ត្រីនឹងមិនហុកុំទេមិនបញ្ញប់ឲ្យធ្វើហិជ្ជីទេហើយដលលដែលតេតុនសុណណាគឺយើងឃើញអមាញ់មិញនៅពីយើងមហម៉ាត់សុសឡាមបានបញ្ជាក់ប្រាប់ហើយអំពីហេតុដែលមិនហាមស្ត្រីមិនឲ្យទៅធ្វើហិជ្ជីបើសិនហាមស្ត្រីមិនឲ្យធ្វើដំណើរបើសិនជាអត់មានមហរ៉មទៅជាមួយចំពោះការធ្វើហិជ្ជីដែលជាហិជ្ជីមិនមែនហ្វរឌូហាជីសុណាត់មានន័យថាហាជីលើកទី2ទី3ទី4អញ្ចឹងណាអានេះនិយាយសម្រាប់ស្ត្រីឯងហូកុំវាយិបត្រូវតែសុំអ៊ីសិនពីប្តីបើសិនអានេះនិយាយរឿងប្តីណាពួកមិញហាជីហ្វរឌូម៉ាញ់មិញបើមានប្តីក៏ដឹងថាតើអត់អីឯងប្តីរបស់គាត់ទៅជាមួយតែបើក្នុងករណីដែលគាត់ធ្វើហាជីសុណាត់ហើយគាត់មានមហរ៉មរបស់គាត់ស្ត្រីហ្នឹងណាអូថាប្តីរបស់គាត់មានប្តីរបស់គាត់ហើយក៏គាត់មានបងប្រុសរបស់គាត់ដែលដល់អាយុអាចធ្វើមហរ៉មឬក៏ឪពុកមាបកើតរបស់គាត់ឬក៏តក់របស់គាត់អីចឹងទៅឪពុកបកើតរបស់គាត់ឬក៏តក់របស់គាត់អីចឹងទៅអាហ្នឹងគាត់អាចជាមហរ៉មហ៎ក៏ប៉ុន្តែសម្រាប់ហាជីលើកទី2របស់គាត់ទោះបីគាត់មានមហរ៉មក៏ដោយវាយិបត្រូវតែអ៊ីសិនពីប្តីបើសិនជាមិនមានការអនុញ្ញាតរបស់ប្តីទេហូកុំមានមិនអនុញ្ញាតឲ្យស្ត្រីធ្វើហាជីឬក៏អមរះជាដាច់ខាតពីព្រោះកតបកិច្ចរឿងផ្សេងប៉ុន្តែនេះបើសិនជាប្រកាសសុណាត់มันអាចទេដោយសារអីសិទ្ធិរបស់ប្តីកាលណាមិនមែនជាហ្វរឌូប្តីមានសិទ្ធិក្នុងការហាមគាត់យើងមើលការបួសសុណាត់បើសិនជាស្ត្រីនឹងក៏ត្រូវបួសសុណាត់សងមិនមែនបួសសុណាត់ហ្វរឌូសងទេណាបួសសុណាត់ប៉ុន្តែគាត់បួសសុណាត់ផ្សេងផ្សេងតែគាត់ត្រូវបួសមកដាក់បួសថ្ងៃច័ន្ទថ្ងៃពុធឬក៏បួសថ្ងៃអារ៉ាហ្វាឬបួសថ្ងៃអីផ្សេងផ្សេងដែលមាននៅក្នុងសុណាត់របស់នប៊ីយើងមូហាម៉ាត់សុសឡាមរាល់ការបួសសុណាត់ទាំងអស់ត្រូវសុំអ៊ីសិនពីប្តីបើមិនដូច្នោះទេអត់បានទេព្រោះហៈរបស់ប្តីសិទ្ធិរបស់ប្តីលើកលែងតែអ៊ីបាដាត់នេះជាហ្វរឌូអានឹងគឺមិនបាច់សុំអ៊ីសិននេះឧទាហរណ៍ថាគាត់បួសសងតែគាត់ជាពាក់ខែរ៉ូម៉ាដានចុះគាត់មិនបាច់សុំទេនេះអានឹងគឺសិទ្ធិរបស់គាត់នេះសិទ្ធិមានន័យថាប្តីមានសិទ្ធិត្រឹមតែច្បាប់អនុញ្ញាតឲ្យសុំសិទ្ធិលុះត្រាតែជាបួសជាអ៊ីបាដាត់សុណាត់ជាកន្លែងនេះគឺមានការឯកភាពគ្នាអ៊ុលម៉ាថាមាសាប់អ៊ីម៉ាំទាំង4នឹងឯកភាពគ្នាថាត្រូវតែសុំអ៊ីសិនពីប្តីបើសិនជាអ៊ីបាដាត់នេះជាអ៊ីបាដាត់សុណាត់ហាជីសុណាត់ហ្នឹងណាក្នុងករណីដែលប្តីហាមប៉ុន្តែប្រពន្ធធ្វើហាជីប៉ិនហាជីហ្វរឌូអមេហាជីសុណាត់ត្រូវតែឬក៏អ៊ុមរ៉ាសុណាត់ត្រូវតែសុំអ៊ីសិនចុះបើសិនជាហ្វរឌូហើយគាត់មានមោះរំរបស់គាត់ដូចនិយាយមិញណាមានឪពុកមានអីទៅជាមួយទៅអ្នកដែលជាមោះរំរបស់គាត់របស់គាត់ហ្នឹងគឺហូកុំវាប្តីមិនមានសិទ្ធិហាមគាត់ទេប្តីមិនមានសិទ្ធិហាមគាត់ទេព្រោះនេះជាហ្វរឌូរបស់ប្រពន្ធរបស់គាត់ដែលគាត់ត្រូវធ្វើក្នុងផលិតភាពរបស់គាត់គ្រប់អស់ហើយមានន័យថាមធ្យោបាយធ្វើដំណើរក៏សុវត្ថិភាពសហ៊ុយសណាដែលគាត់មានក៏គ្រប់គ្រាន់អស់ហើយហើយថែមទាំងមានមោះរំដែលជាសារ៉ាត់ក្នុងការធ្វើហិជីរបស់គាត់ទៀតអញ្ចឹងប្តីអត់មានសិទ្ធិទេក្នុងការហាមគាត់ពីព្រោះយោងតាមហាឌីសរបស់នប៊ីយើងមូហាម៉ាត់ឌុនសុលសាឡាមដែលនប៊ីថាឡាតាអតាហ្វីម៉ាស៊ីយ៉ាទីឡាអិនណាម៉ាតាអ៊ទូហ្វីលម៉ារូហ្វីរវ៉ាហ៊ូប៊ូខារីវមូស្លីមមានន័យថាមិនចាត់ទុកជាការតាអាទេបើសិនជាការតាអានោះស្ថិតនៅក្នុងអំពើម៉ាស៊ីតនឹងអល់ឡោះអញ្ចឹងមានន័យថាកាលណាគាត់គោរពតាមប្តីរបស់គាត់មិនអោយទៅក្នុងពេលដែលគាត់ក្បត់ណែមិនបំពេញកាតព្វកិច្ចនេះអានឹងគឺជាការខុសហើយចឹងចាត់ទុកជាអំពើម៉ាក់សៀតមួយដែលលើកលែងតែប្រការដែលគាត់ប្រើមកត្រឹមត្រូវតអាចលើប្រការត្រឹមត្រូវអានេះបានអនុញ្ញាតដោយប្តីនេះត្រូវតែធ្វើត្រូវតែប្រពន្ធនោះត្រូវតែតអាចតាមចឹងហៈរបស់ប្តីគឺមិនអាចរំលងហ្វរឌូរបស់អល់ឡោះជាម្ចាស់បានទេនៅក្នុងសំណួរដែលគេសួរអ៊ូឡាម៉ាភិកច្រើនជុំវិញមិសាឡាស់នេះគឺសួរច្រើនណាស់មិនមែនតែនេះទេគឺសួរច្រើនមែនទេអំពីហូកុំសំណួរមួយសួរថាខ្ញុំបានឮថាតកតងនឹងបញ្ហាកម្មវិធីផ្សាយហុគមអំពីច្បាប់ផ្សេងផ្សេងជាងខ្ញុំបានទៅធ្វើហាជីនេះសំណួរម្ចាស់សំណួរណាលន់សំបកប្រែខ្ញុំបានទៅធ្វើហាជីដោយភ្ជាប់ដោយទៅជាមួយនឹងគឺមានស្ត្រីមួយចំនួនទៅជាមួយខ្ញុំដែរក៏ប៉ុន្តែសម្រាប់ខ្ញុំអត់មានមហរ៉មទេមានន័យថាអត់មានមហរ៉មទេអ្នកដែលសួរនេះប៉ុន្តែក៏ទៅជាមួយនឹងស្ត្រីផ្សេងទៀត
ហើយអាយុរបស់ខ្ញុំនេះវា50ឆ្នាំប្លាយទៅហើយជាង50ឆ្នាំហើយមានទូរស័ព្ទតើខ្ញុំអាចទៅធ្វើហាជីត្រឹមត្រូវដែរឬទេហាជីរបស់ខ្ញុំត្រឹមត្រូវដែរឬទេសូមឲ្យជួយផ្ដល់ចម្លើយដើម្បីឲ្យខ្ញុំបានដឹងអំពីភាពត្រឹមត្រូវឬមិនត្រឹមត្រូវនៃការធ្វើហាជីរបស់ខ្ញុំផងឧឡាម៉ាបានឆ្លើយថាឈីហ៊ីនវើសរ៉ាហ៊ីម៉ាហ៊ុលឡោះបានឆ្លើយថាគឺមិនអនុញ្ញាតឲ្យស្ត្រីអ្នកមានជំនឿម្នាក់ទៅធ្វើហាជីដែលគ្មានវះរំទេច្បាប់មិនអនុញ្ញាតទេព្រោះនប៊ីសឡាមលោកបានមានប្រសាសន៍ថាគឺលើកហាឌីសដែលបាននប៊ីហាមក្នុងការស្ត្រីមិនឲ្យធ្វើដំណើរនេះឯងគាត់ថាប៉ុន្តែគាត់ក៏បានឈីហ៊ីនវើសក៏បានលើកឡើងថាមានអ្នកខ្លះសំដៅទៅលើមានឧឡាម៉ាខ្លះគាត់គិតថាអនុញ្ញាតឲ្យទៅធ្វើហាជីស្ត្រីដែលនឹងអត់មានមះរំនឹងប៉ុន្តែបើទៅធ្វើហាជីជាមួយនឹងស្ត្រីផ្សេងទៀតដែលអាចទុកចិត្តបានគាត់ថាសម្ដីនេះគឺសម្ដីមរយុះមិនអាចយកធ្វើជាផ្លូវការបានទេព្រោះវាប្រឆាំងនឹងហាឌីសរបស់រ៉ាស៊ូលុលឡោះសល្លាល់ឡោះអាឡៃហ្វសាឡាមអញ្ចឹងគាត់ថាអ្វីដែលត្រឹមត្រូវគឺនប៊ីបានហាមស្ត្រីមិនឲ្យធ្វើដំណើរក្រៅពីមានមះរំទៅជាមួយនេះប៉ុន្តែគាត់ថាចុះប្រសិនបើស្ត្រីនឹងគាត់អត់មានមរំតែគាត់ទៅធ្វើហាជីហើយគ្រប់រូកុនគ្រប់សារ៉ាត់អីទាំងអស់របស់ហាជីគាត់ថាហាជីរបស់គាត់សះមិនមែនមិនសះទេសះឲ្យទៅធ្វើរូកុនវាគ្រប់គ្រាន់សារ៉ាត់ហាជីវ៉ាយិបហាជីស៊ុនណាត់ហាជីមានគ្រប់គ្រាន់ទាំងអស់សះហើយហាជីរបស់គាត់ប៉ុន្តែគាត់ទុសាឃើញទេខុសគ្នានេះណាទុសាត្រង់ថាគាត់ធ្វើដំណើរអត់មានអ្នកអមដំណើរជាមួយគាត់អញ្ចឹងទៅធ្វើយ៉ាងម៉េចវ៉ាអាឡៃហាសម្រាប់ស្ត្រីដែលទៅធ្វើហាជីដែលគ្មានមរំនឹងអត់តោបាឥឡឡោះតោបាត់ចំពោះអល់ឡោះជាម្ចាស់លីអាន់ណាហាអខតអតអតវ៉ាអស្មតហ្វអាឡៃហ៊តោបាឥឡឡោះវ៉ាន់ណាដាំអលឡាយតអ៊ូឌូឥឡាមិសលីហាザអញ្ចឹងមានន័យថាគាត់ស្ត្រីនេះបានធ្វើខុសហើយគាត់បានសាងបាបកម្មហើយអញ្ចឹងស្ត្រីត្រូវតែតោបាត់សំទុបយអល់ឡោះហើយសោកស្ដាយនៅទង្វើដែលខ្លួនបានធ្វើព្រោះនេះជាសារ៉ាត់របស់តោបាត់ហើយគាត់មិនត្រូវវល់ទៅធ្វើអញ្ចឹងមួយទៀតទេនេះគឺជាសម្ដីរបស់ឧឡាម៉ាដែលបានបញ្ជាក់ប្រាប់គឺ Sheikh Ben Baz Rahimahullah អញ្ចឹងយើងឃើញថាចំណុចទាំងអស់នេះស្ត្រីដែលគាត់ទៅធ្វើហាជីអត់មានមោះរំហាជីរបស់គាត់ឲ្យគាត់ធ្វើត្រឹមត្រូវគឺសះប៉ុន្តែទុសាបែងចែកគ្នាឲ្យច្បាស់មិនមែនមិនសះទេសះប៉ុន្តែទុសាឃើញទេទុសាប៉ុន្តែបើសុំនួរដាក់សួរថាតើការធ្វើហាជីសម្រាប់ស្ត្រីដែលអត់មានមោះរំគាត់មានលទ្ធភាពមានលុយមានកាក់ផ្លូវធូរណាស្របយ៉ាប់តែអត់មានសារ៉ាត់មោះរំមួយហើយយីរបស់គាត់បញ្ជាក់អត់អូឡាម៉ាឆ្លើយថាអត់បញ្ជាក់ទេអត់បញ្ជាក់ទេដោយលើកឡើងបាញ់មាន7 verse សៃមានថាអត់បញ្ជាក់ទេព្រោះគាត់ខ្វះសារ៉ាត់មួយគឺអត់មានមោះរំដែលវាផ្ទុយពីហាឌីសរបស់នប៊ីយើងមូហាម៉ាឌុនសល្លាល់ឡាហ៍សាឡាមដូចហាឌីសដែលនិយាយមិញសម្រាប់ស្ត្រីដែលនេះឡាយ៉ាហិលលីមរ៉ាអ៊ាតិនទូមីនូបិលឡាហ៍វ៉ាល់យោមិលអាខិរអានទូសាហ្វីរូម៉ាស៊ីរ៉ាទីយោមុនវ៉ាឡៃឡាអ៊ីឡាវ៉ាម៉ាអាឌីមហ្រមិនអាឡៃហារវ៉ាប៊ូខារីមូស្លីមជាស្ត្រីដែលមានជំនឿនឹងអល់ឡោះជាម្ចាស់ហើយនឹងមានជំនឿនឹងថ្ងៃបរលោកគឺមិនត្រូវធ្វើដំណើររយៈចម្ងាយមួយថ្ងៃមួយយប់លើកលែងតែមានមហ្រមទៅជាមួយនេះជាហាឌីសរបស់នប៊ីយើងហើយហាឌីសដូចបានលើកឡើងខាងដើមបាញ់មិញហាឌីសដែលបរោះម្នាក់នប៊ីត្រូវហាមមិនឲ្យចូលរួមក្នុងការទៅធ្វើសង្គ្រាមឲ្យទៅធ្វើហាជីវិញដោយសារអីដោយសារសំខាន់ការធ្វើហាជីជាមួយប្រពន្ធរបស់គាត់ពួកនប៊ីអត់មានថាសួរថាប្រពន្ធរបស់ឯងទៅជាមួយស្ត្រីឬក៏ទៅជាមួយនប៊ីអត់ទេអញ្ចឹងអត់ឲ្យតែមានអត់មានមោះរំគឺត្រូវតែនប៊ីបានប្រើប្រៃរបស់គាត់ឲ្យទៅជាមួយតែម្ខាងអញ្ចឹងចំណុចទាំងអស់នេះយើងឃើញថាជាសរុបសេចក្តីមកវិញគឺការធ្វើហាជីរបស់ស្ត្រីដែលអត់មានមោះរំឬក៏ទៅជាមួយចំនួនស្ត្រីប្រមាណអ្នកក៏ដោយមិនចាត់ថាមោះរំនេះប្រមាណ100អ្នកក៏ដោយសម្រាប់សាសនាអ៊ីស្លាមស្ត្រីនិងស្ត្រីមិនអាចជាមោះរំជាមួយគ្នាបានទេមិនអាចថាទេទៅនឹងក៏ទៅគ្នាគាត់តាស្ត្រីគ្នាគាត់ក៏ដណ្ដេកបន្ទប់ជាមួយគ្នាតាគាត់មើលគ្នាអត់ចាប់ច្បាប់មិនចាត់ទុកតែជាមរំទេដៃខាងមិនច្បាប់ជាមរំទេអញ្ចឹងមិនវាយិបទេណាដូចជាមានសំណួរមួយសួរចំសំណួរថាសិទ្ធិហុកុំការធ្វើដំណើររបស់ស្ត្រីទៅធ្វើហាជីអត់មានមរំទេតើការធ្វើហាជីរបស់គាត់នឹងគឺត្រឹមត្រូវឬក៏មិនត្រឹមត្រូវហើយជាហាជីកតាបកិច្ចទៀតតើវាយិបលើគាត់ឬក៏អត់ឈីហ៍អ៊ូឡាម៉ាគាត់ឆ្លើយថាអត់វាយិបលើគាត់ទេហើយបើគេសួរថាចុះប្រសិនបាទគាត់ស្លាប់ឬក៏គាត់បញ្ជាហាជីហ្នឹងដោយសារគាត់អត់ទាន់មានមោះរំនេះរហូតដល់ថ្ងៃដែលគាត់មានមោះរំបានគាត់ទៅប៉ុន្តែគាត់ស្លាប់មុនហ្នឹងតើត្រូវកដហាជីនឹងអត់អ៊ូឡាម៉ាឆ្លើយថាអត់ចាំបាច់ទេ
ព្រោះកាតព្វកិច្ចរបស់គាត់ត្រូវបានដាក់ហើយប៉ុន្តែវាខ្វះលក្ខខណ្ឌអល់ឡោះយកទោសទេអត់ត្រូវទេអត់មានហាជីនឹងកាតព្វកិច្ចលើគាត់ទេនេះគឺជាការឆ្លើយរបស់អ៊ុលម៉ារហូតដល់ម្ចាស់សំណួរនឹងសួររយៈពេលដែលធ្វើដំណើរខ្លីជាងនឹងទៀតគាត់លើកឧទាហរណ៍ចំហ្មងដូចជាគាត់ធ្វើដំណើរពីតំបន់មួយនៅប្រទេសអារ៉ាប់អយុធ្យាទៅរីយ៉តហើយវាមានចម្ងាយធ្វើដំណើរ1ម៉ោង2ម៉ោងហ្នឹងសម្រាប់រយៈចម្ងាយនេះណា1000គីឡូដីហ្នឹង1ម៉ោងហ្នឹងទេអញ្ចឹងសៀកគាត់ឆ្លើយថាសូមមិនទេចម្ងាយនឹងក៏ដោយអត់ត្រូវធ្វើដំណើរដែរបើសិនអត់មានមោះរំពីព្រោះគាត់បាននិយាយថាចុះប្រសិនបើវាបញ្ហាដំណើរតាមផ្លូវយន្តហោះមិនអាចទៅបានយន្តហោះត្រូវចុះកន្លែងផ្សេងកន្លែងផ្សេងឬក៏បញ្ហាប្រឈមគឺស្ត្រីប្រឈមច្រើនណាស់អ្នកដែលអត់ធ្វើតន់ទៅធ្វើហាជីមិនតន់ជួបទេបើសិនជាស្ត្រីគឺមានបញ្ហាច្រើនបើអត់មានអ្នកទៅជាមួយដែលជាប្តីឬក៏អ្នកមោះរំទៅជាមួយបញ្ហាច្រើនមែនទេពីព្រោះឧទាហរណ៍ថាអ្នកដឹកនាំជីវរៈចុះបើស្ត្រីនឹងក៏ជួបបញ្ហាឈឺស្កាត់អីអ្នកណាជាអ្នកដែលត្រូវមើលបញ្ហាច្រើនមែនទេអ្នកដែលមិនធ្លាប់ជួបមិនដឹងទេដល់ធ្លាប់ជួបបានដឹងថាលំបាកអញ្ចឹងបានច្បាប់កំណត់មកនេះមិនមែនមានន័យថាបំបិតសិទ្ធិមនុស្សទេតែមើលឲ្យច្បាស់គឺច្បាប់កំណត់មកនេះគឺដើម្បីឲ្យស្លាមាត់ទេហើយអ្វីដែលគ្រោះថ្នាក់ជាងនឹងទៅទៀតកាលណាស្ត្រីម្នាក់ទៅធ្វើហាជីឲ្យមានប្តីឲ្យមានអីទៅជាមួយនេះគឺពោពេញដល់ការលេបខាយពីបរិសុទ្ធដែលជាអ្នកធ្វើហាជីញ៉ែតប៉ែពេញទាំងអស់នេះជាបញ្ហាកុំថាស្លាមាត់រឿងហ្នឹងក្រៅឡើងអានេះបង្អាប់អានោះបង្អាប់អានោះហើយចេះវិញចេះសពបែបយ៉ាងទាំងអស់កើតឡើងអញ្ចឹងច្បាប់កំណត់មកនេះដើម្បីឲ្យយើងស្លាមាត់ទេអ្នកខ្លះទៅធ្វើហាជីមកវិញត្រូវផ្សំគុំគ្នាក៏មានដែរបើសិនអញ្ចឹងពីព្រោះសិផាត់ទាំងពីរនេះកាលណាបរោះនិងស្ត្រីនៅជាមួយគ្នាតែពីរនាក់ផ្សៃតន់ជាមនុស្សទី3ច្រើនហើយដែលកើតឡើងបញ្ហាទាំងអស់នេះអញ្ចឹងមានន័យថាច្បាប់បានកំណត់មកនេះគឺស្លាមាត់ដើម្បីឲ្យស្លាមាត់ទេអត់មានបញ្ហាអីទេប៉ុន្តែបើអ្នកទៅធ្វើហាជីបើគាត់ដូចលើកឡើងខាងដើមអ៊ុលម៉ាលើកឡើងថាសោះប៉ុន្តែគាត់ទៅតែវត្តសុំទោសពីអល់ឡោះវាមិនមែនស្រួលមែននេះគឺជារឿងមួយដែលប្រឈមច្រើនអ្នកដែលធ្លាប់ជួបបានដឹងថាវាបញ្ហាកើតឡើងបញ្ហាកើតឡើងមែនទែនអញ្ចឹងចំណុចនេះគឺយើងលើកឡើងនេះគឺចង់និយាយថាអ្វីដែលអ៊ុលម៉ាបានរំលឹកប្រាប់យើងគ្មានសិទ្ធិក្នុងការកំណត់ថាកុំទៅធ្វើមិនធ្វើបន្តែច្បាប់បានចែងដូចនេះឯងតែអ្នកដែលថាធ្វើបានហ្នឹងគឺគាត់គិតថាទៅជាមួយស្ត្រីគ្នាឯងមិនសូវអីទេប៉ុន្តែក្នុងច្បាប់នប៊ីមិនបានកំណត់ថាចំនួនស្ត្រីប៉ុណ្នេះคล้ายទៅជាមោះរំរបស់ស្ត្រីដូចគ្នាអត់មានទេប្រមាណក៏អត់មានដែរអត់ហៅថាមោះរំទេណាអញ្ចឹងមានន័យថាចំណុចទាំងអស់នេះដែលអ៊ុលម៉ាបានលើកឡើងនេះគឺដើម្បីធានាបានក្នុងការងារមួយដែលថាកុំឲ្យវាជួបបញ្ហាហ្វិតណាស់ហើយវេទនាមនុស្សប្រុសនិងស្រីនេះជាវេទនាចាស់ចំណាស់ណាក៏វេទនាដែរកុំគិតថារេក្មេងអត់អីទេអាក្មេងបញ្ហាច្រើនចាស់មិនបញ្ហាទេអត់ទេព្រោះហូកុំអល់ឡោះជាម្ចាស់កំណត់មកគឺយើងដឹងស្រាប់មិនមែនថាចាស់អត់អីទេទៅបានអានេះហូកុំវាតែមួយទេណារហូតដល់តាមមិនដឹងពីមុនណាគឺត្រូវតែមានដើម្បីបានវីសាដើម្បីបានទឹកការចូលប្រទេសណាគឺត្រូវតែមានរូបថតមោះរំទៅជាមួយដាក់ទៅជាមួយគ្នាមានអ្នកខ្លះការដែលនាំអ្នកដែលនាំធ្វើហាជីណាដោយសារវាមិនមានគូទៅជាមួយអ្នកខ្លះមីខ្លះឬក៏ឡុងស្រីខ្លះឬក៏បងស្រីខ្លះគាត់អត់មានទៅមានមោះរំទៅជាមួយគាត់ទៅគាត់ថាទូសាប៉ុន្តែគាត់ត្រូវតែទៅធ្វើហាជីព្រោះគាត់ខ្លាចលុយអត់បានធ្វើអានេះបំណងល្អរបស់គាត់ណាអញ្ចឹងក្រុមហ៊ុនខ្លះចាប់បញ្ចូលគ្នាហ្មងឯងដាក់រូបនេះតែប្តីប្រពន្ធមានរូបភាពកុហកពីនឹងតដែរបានគេវាយត្រាឲ្យបានគេបោះវីសាឲ្យប៉ុន្តែក្រោយមកប្រហែលជាច្បាប់ដោយសារឃើញថាវាលំបាកអានេះលិនអត់ដឹងច្បាស់ទេកញ្ញាក្រោយនេះព្រោះមុនគឺដឹងច្បាស់ថាត្រូវតែមានប័ណ្ណរូបថត2យ៉ាងហ្មងឯងដល់ឡក្រោយមកនេះឮសូថាមានការបទុបថយថាអ្នកដែលមានវ័យចំណាស់ចាប់ពី40អីឡើងទៅនឹងទោះបីអត់មានរូបថតមួយរៀមទៅជាមួយគឺគេវាយត្រាដែរតែគាត់ទូសាគាត់ត្រូវទូសាឲ្យខ្លួនគាត់ដែរព្រោះគាត់បំពេញច្បាប់ដោយសារអត់មានមោះរំតែគាត់ទៅព្រោះគាត់ចង់បានហាជីរបស់គាត់គាត់ខ្លាចលើគាត់អត់មានឱកាសធ្វើហាជីណាបំណងអ្នកទាំងអស់ហ្នឹងមិនមែនអាខ្សាក់ទេល្អទេចង់បានហាជីធម្មតាមកជីវិតរបស់យើងយើងនៅឆ្ងាយយើងចង់ណាស់បានធ្វើហាជីចង់បានបាឡាចង់បានគ្រប់រកុនទាំងទី5ក៏ប៉ុន្តែបើយើងមើលកលេចទៅមើលច្បាប់ហើយជាការណែនាំរបស់អ៊ុលម៉ាថាវាអត់កតាបកិច្ច
hay bây giờ chưa thắng nhưng trâu tại dốc trâu tại tàu hay từ xa chăm mà xong tôi gọi lót anh ấy chỉ xích không ca chưa được bao giờ thì buộc bắp sạch sẽ lắm mình miên ca bằng khăn bằng khom thì có bà ta dương thời chăm thà ca na dương thưa bằng pin để cho bắp rồi bỏ lo cứ và cắt chỉ chụp ảnh nhá trâu tại chụp ảnh nhá buộc từ xa tại ca na từ xa cứ chụp ảnh nhá hay về ăn phải thân áp xem xem cả lao nó không pin để cầm bông để thưa hay gì nít có miệng đại nó không mấy sao là mỗi đại sùng nuôi của xua phong đại thà chốt pro sân bà côn pro sa pro ai chỉ mua rắm rồi bao mà đại bàn thế bàn trong như thà sợi đấy côn bao quát sợi côn cái bao quát đấy tại côn pro sa bao quát pro chân côn pro sa pro bao quát đấy về hà rắm riệp ca chỉ mua quát chỉ âm mà ta pena đại riệp vô côn sợi còn hơi luôn họ đại thế họ đại mà vô mà đại thế chân hụt công đấy miền đây thà côn và sa pro nâng ai thưa chỉ mua rắm mà đại bà quát làm ca thưa đồng nào thưa là gì bán thưa chỉ mua rắm thưa bán đòi lại bòn thay được ôn thay pro mình ai mà thưa chỉ mua rắm rồi bỏ dương bàn tề rồi là buông muối sợi pi nè muối miền bắc đây bắc đây rồi bỏ ôn sợi bỏ dương rồi bỏ dương mình ai mà thưa chỉ mua rắm mà dương bàn tề kêu thân nạn nè cái này đi nhạc lãng tàu bòn thay tàu chỉ mua ôn thay riêng cái lãng trả nè chừng này mình mới chỉ một lần thì xoay vô lại bàn chứ ba chừng chậm đấy đi lên sông rụng lực bên đi chứ đại sa miền sầm nua mà giờ này sầm nua miền chợ này còn sông ơi lớn còn tới dương khơi thà tuôn mà dương cứ còn bỏ sài chợ này hơi còn lại mấy sa lan này cứ về đầu trăng thà tập pi đây đầu viên thà nẹt đại thà tàu còn từ xã hay là nẹt đại thà nè tàu bán bay sân dùm bôi sợi này ai còn lại bây giờ mới tới lượt đây là bao đầu số hơn những chấp pháp anh nè phải sát robot là vi chân cái lại nút cứ bằng hai pháp thà mình ăn được nhạt ở sự tại thưa đậm là dẹp chừng ngày mà thứ ngày mình dùng được có để khá thà phạm thứ ngày nữa nè làm ngày phạm dùng thế cho nên cứ chỉ mà sợ là muối đài viêm mệt chỉ đứng mấy đi vì chỉ đứng chặt còn tại việc học con luôn sùng đua đài lực lớn tại sao thiệt phật bảo vi giờ khi chạy sát đây cứ sự tại mềm mại chân ăn miếng của xã chân นี่ คือ ជា ការ កំណត់ របស់ អល់ឡោះ ជា ម្ចាស់ ហើយ មនុស្ស ប្រុស ស្លាប់ ច្រើន ជាង មនុស្ស ស្រី បើ ចឹង វា នឹង បន្សល់ ទុក នៅ ស្ត្រី មេម៉ាយ អត់ មាន គ្រួសារ ណេះ ខ្លះ គឺ មិន មាន ដល់ ចឹង ទៅ វា ខ្វះ មរណ តាម រយៈ ប្តី ប៉ុន្តែ បើ អាច ថា ជា បង ជា អូន អី បើ គាត់ មិន តាន់ ដល់ អាយុ ទេ កូន នេះ មិន តាន់ ដល់ អាយុ ចាំ កូន យើង បាន គ្រប់ អាយុ ទៅ ពួក វា អូឡាម៉ា គាត់ បក ស្រាយ ថា វា មិន មែន ជា កតបកិច្ច យើង ទេ បើ សិន ជា ខ្វះ មរណ ណេះ ចឹង ចំណុច នេះ គឺ ជ្រើស រើស ដោយ ខ្លួន ឯង ចុះ Rồi là mà các bạn bỏ sai rồi vậy để lần lượt lái hai bên miền ông nào ông nào thân ái. Hadza wa sallallahu nabi jina Muhammadi wa ala ali wa sahbihi ajma'in. Assalamu alaikum wa rahmatullahi ta'ala wa barakatuh. Ai lại lu miền ai gì sum đuối gì ai suốt này bạn.